ហើយវាជាសមាជិកក្នុងអង្គប្រជុំយើងដែលជឿមុនដែរមុនជឿចូលក្នុងឱកាសនេះគឺមានព្រះគ្រូខនខនព្រះនៃធរគុណខេត្តជាព្រះគុណគ្រប់ដល់គុណប្រុសគុណឆ្នាំព្រះដឹកគុណកែមនីព្រះសង្ឃគុណខេត្តហើយព្រះនៃគុណខេត្តគ្រូអង្គការជាគ្រប់យ៉ាងអលិការការបរិយាកាសរាមហើយក្នុងគោលមានលោកសលៀងប្រធានទីធម្មការសាសនាខេត្តគុំឆ្នាំងដែលជាទីអង្គជុំឱកាសនេះលោកសុខភូជាទីវត្តភ័ណ្ឌនិកិត្តសិល្បៈស្រីទឹកធនជាអភិបាលរងក្រុងគុំឆ្នាំងតំណាងអភិបាលក្រុងដែលជាគោលឱកាសនេះហើយមានលោកអង្គការគណៈកម្មការបាទសូមជម្រាបសួរដល់កម្មវិធីហើយជាកិច្ចចាប់ផ្ដើមខ្ញុំបាទសូមគោរពជឿលោកសរៀងជាវិទ្យាធម្មការសាសនាខេត្តដើម្បីមានប្រសាសន៍សម្រាប់ឡើងបើកកិច្ចកងអង្គប្រជុំក្នុងកម្មវិធីសូមគោរពជឿគាត់ធ្វើកិច្ចការរបស់គាត់ឲ្យព្រះអង្គជាអ្នកកម្មការបន្ទាប់
បន្តែខាងនេះគឺគាត់អ្នកជួសជុលអញ្ចឹងតែខាងនេះគាត់ហៅមកគឺគាត់យកជួសជុលប៉ុណ្ណោះគាត់បានពិសារមួយខ្ញុំអញ្ចឹងហើយដល់ពេលដែលគាត់ជួសជុលខាងនេះគាត់បានពិសារមួយខ្ញុំនិយាយថាគាត់ចង់ឲ្យរត់អានេះថាតែរបៀបដែលរត់ច្បាប់គឺរត់យ៉ាងម៉េចពេលរត់មិនឲ្យវាស្រុកប៉ះអញ្ចឹងគាត់ចាប់បានអញ្ចឹងកាលណាទៅពេលធ្វើហើយចាល្អខុសច្បាប់ទៀតគាត់អាចចាប់បានអញ្ចឹងចាំថាគឺមិនឲ្យប្រើច្បាប់អញ្ចឹងសូមឲ្យអាចារ្យអ្នកកម្មការហើយថាគូចារ្យការផងនេះរៀបចំច្បាប់រត់អាក្នុងវិជារួមហើយតាមច្បាប់នឹងហើយយកទៅឲ្យគាត់យកឲ្យគាត់ហើយដើម្បីគាត់ទៅរៀបចំពាក្យសារទៅសាងសង់យ៉ាងម៉េចគឺចូលយ៉ាងម៉េចអានឹងគាត់នៅថាជំនាញទៅដល់អត់ទៅប្រទីនដល់ព្រះអង្គអាចារ្យការវិជាអ្នកកម្មការដើម្បីបានរៀបគួរឲ្យវិញគឺនេះគឺខុសហើយហើយខុសហើយនេះឥឡូវពាក្យបន្តិចនេះវាមិនមែនចប់ត្រឹមតែគេកម្មវិធីកម្មការកម្មវិធីវប្បធម៌និងអបាក្រុមទីហើយអបាខែទាំងទេឥឡូវខាងរដ្ឋខារិកាក្រសួងវប្បធម៌ទៅបណ្ដឹងដល់ទីទៀតដល់សម្ដេចសង្ឃយុគឥឡូវថ្ងៃ16នេះត្រូវធ្វើលិខិតអញ្ជើញទាំងវប្បធម៌ទាំងវិទ្យាវិទ្យាធម្មការហើយទាំងព្រះអង្គអនុគុណហើយនឹងការិកានេះហើយនឹងព្រះអង្គអនុគុណគ្រប់ក្រុមទាំង8ហើយនឹងមន្ត្រីសង្ឃខែទាំងអស់ទៅប្រជុំនៅវត្តដុំដើម្បីបញ្ហាទៅដល់8អាគីមួយណាយ៉ាងពាក់ព័ន្ធនឹងការរៀបចំធ្វើអីដោយអង្គក្រុមរដ្ឋាភិបាលថ្ងៃនេះទៅនៅក្នុងវត្តដោយឥឡូវវាពាក់ព័ន្ធច្បាប់មួយទៀតគឺច្បាប់សាងសង់អញ្ចឹងច្បាប់សាងសង់នេះបើសិនតែយើងអត់ធ្វើអីច្បាប់អីត្រឹមត្រូវអត់មានធ្វើប្លង់អីត្រឹមត្រូវទេគេមិនអនុញ្ញាតឲ្យធ្វើទៀតអញ្ចឹងធ្វើអីគឺច្បាប់ទាំងអស់ហើយដោយសារអីដោយសារពាក់ព័ន្ធនឹងអាគារដែលវាបាក់នៅក្នុងកំពង់សោមនៅអីហ្នឹងហើយអញ្ចឹងវាដោយសារអីដោយសារយើងមិនបានធ្វើបំណិតហើយគៀងគេទៅធ្វើធ្វើដឹកតមកទៀតទៅវាគេមិនមកពីខែទៅវាតែអាគុយរបស់យើងស្មានដល់ឡងចឹងបានន័យថាឡើយយើងបានថាធ្វើអីទីត្រឹមតែទៅទៅបាក់ប្រឡងរបស់យើងអត់តែមានតែយើងអត់បានតែផងហើយចឹងបានថាទីគេដឹកបើផងប្រជុំហ្នឹងក៏ដើមជាហេតុដើម្បីឲ្យដឹងថាមិនតែយើងតែធ្វើជាមានប្រមាណទៅទី1គឺប្រតាមនេះគឺការកសាងទីនោះថ្ងៃ16នេះហើយមកពេលពីនេះគឺចាប់បានរបស់ច្បាប់អញ្ចឹងតាមអាបាខេតក៏ឲ្យខាងវត្តនឹងរត់ច្បាប់ព្រោះមិនក៏មានច្បាប់ហើយពាក់ព័ន្ធនឹងការរត់ច្បាប់ហ្នឹងចាំឲ្យខាងមន្ត្រីវប្បធម៌ពជាក៏រត់ព្រមិចដើម្បីឲ្យវាស្របច្បាប់ចឹងតែគាត់ថាខ្ញុំប៉ុណ្ណឹងហើយគាត់បើកអង្គជំនុំប៉ុណ្ណឹងគាត់ដាក់អង្គជំនុំដើម្បីការពិភាក្សាឲ្យគាត់ជាជារួមអង្គក៏ខាងក្នុងទីវត្តវត្តពាក់ព័ន្ធនឹងការរត់ច្បាប់ហ្នឹងថាជាយ៉ាងម៉េចដើម្បីឲ្យបានរត់ច្បាប់ធ្វើយ៉ាងម៉េចតែតាមកណ្ដាលនឹងថ្ងៃទី16តា
ាដៃនេះសំងំនេះជាសំងំដែលមានអាយុកាលលើសរយទៅលើខាងខាងបាទថាថាដល់ទីចូលក្នុងសម្បត្តិពតហើយសំងំនេះជាសំងំស្នាដៃរបស់លោកតាបណ្ឌិតវណ្ណបណ្ឌិតវណ្ណតែជាវិរៈថាវិរៈកោរបស់ខ្មែរយើងលើបានស្ថាបត្យកម្មចឹងទេសំងំនេះបើសិនជាមានការជួសជុលត្រូវសុំច្បាប់តាមរាជរអន្តរជាតិបច្ចុប្បន្នដែលមានដំណាក់កំឆែកនឹងលោកជាវរដ្ឋត្រីសុវត្ថិភ័ណ្ឌរាល់ការសាងសង់ឬជួសជុលសំណង់ដែលមានចាប់ពី50ឆ្នាំឡើងត្រូវសុំច្បាប់ទៅច្បាប់ទៅពីលើនឹងសុវត្ថិភ័ណ្ឌឬក្រសួងធម្មការហើយសាលប្រកាសរបស់សម្តេចលោកង៉ែតក៏ចឹងដែរគុណមានសំប្រកាសរបស់លោកសម្តេចថ្ងៃនេះបាទគណៈមានយើងទៅព្រឹត្តិការណ៍សហការគ្នាដើម្បីគាត់ជាមានបញ្ហាទៅខាងក្រៅចឹងទៅរឿងជួសជុលនេះដូចជាឲ្យយើងសុំច្បាស់បាទមានបញ្ហានេះសុំច្បាស់ចឹងបើសិនជាគុណព្រឹត្តិការណ៍ជួសជុលទៅថ្ងៃណាខែណាឆ្នាំណាទៅសម្ដៅទៅសម្ដៅតាមរយៈអានបាយបត់ចាំកិច្ចការទៀតអញ្ចឹងបាទបាទបាទបាយបត់ហើយកណ្ដាលរបស់យើងអីជាធំធំក្នុងថ្ងៃនេះយើងជាសារទៅការសុំច្បាប់ជួសជុលណាឡៃធ្វើជាពាក្យធ្វើច្បាប់ទៅបាទចាប់បាទអរគុណបាទអរគុណសូមអរគុណបាទសូមអរគុណពីទីហើយតនទៀតសុំនិមន្តព្រះគ្រូគុណក្រុមតាមសុំមានសង្ឃការចូលរៀនអនុជនណាសុំគុណសូមជួយបន្តិចដោយពីតាមពីកន្លងខ្លួនទៅហើយតែព័ត៌មានសុំច្បាប់តាមសង្ឃសុំជួយទូលាយទៅណាក៏ពីគណៈកម្មការដែរណាយើងមានតែសម្រួលចឹងហើយតែសូមជម្រាបថ្មីច្បាប់លោកពលរដ្ឋលោកតោតាសាលាគុំគុំគាត់ពីសាលាគុំច្បាប់ទទួលហើយច្បាប់ខ្លះខ្លះច្បាប់ខ្លះខ្លះកំពុងតែរត់បាទចឹងហ្នឹងបាទហើយចំណុចមួយទៀតកន្លងមកយើងបានផ្សព្វផ្សាយពាក់ព័ន្ធច្បាប់ខាងស្ងដែរពាក់ព័ន្ធនឹងអាគារពី50ឆ្នាំឡើងទៅគឺចាត់ទុកចូលជាបញ្ញត្តិគាត់ពីខាងហើយអាពេលនេះតែយើងបានកសាងពីថ្មីនេះយើងទៅទៅពីកាលរបស់ឆ្នាំទៀតអញ្ចឹងក៏ລະបបចូលចាត់ចូលក្នុងបញ្ញត្តិគាត់ប៉ុន្តែមិនទាន់បានចុះបញ្ជីអញ្ចឹងណាមិនទាន់បានចុះបញ្ជីហើយអាគារនោះក៏ពេញទីអស់ដែរគឺស្មានឡើងដល់ទៅគឺថាពីឆ្នាំពលរដ្ឋកសិករតាមបរាណគាត់ហ្នឹងក៏គឺវាអាចដែរអាចបានដែរហើយមានបញ្ហាអញ្ចឹងទាំងក្រោកទៅលើប៉ុន្តែក្រោយពីឆ្នាំ2000មកអាចបានឡើងទៅទៀតទេអញ្ចឹងវាអាចតិចពីឆ្នាំ99មកក៏លឿនពេលនេះនិយាយទៅថាវា19ឆ្នាំ19ឆ្នាំទៅ20ឆ្នាំអញ្ចឹងវាអាចរត់
มันอาจទៅបានទេហើយក៏មិនអាចទៅបានបានដែរដល់ហើយចំណុចមួយទៀតតើតើនឹងច្បាប់ដែរសន្ទូលទៅទេព្រះអង្គចៅអធិការប្តីយេទេអញ្ចឹងណាហើយយើងទៅតាមកម្មតាច្បាប់មាន3ដែលត្រូវរត់បានទី1សុំច្បាប់រុះរើដើម្បីធ្វើជាថ្មីនេះ1ច្បាប់សុំរុះរើដើម្បីកសាងថ្មីវាត្រូវច្បាប់រុះរើដើម្បីកសាងថ្មីទី2ច្បាប់សុំស្នើដើម្បីជួសជុលតែងអស់ដើម្បីទេហើយទី3សុខាតាមចំណាំរបស់ទឹកអាគីលិកក៏យើងរកច្បាប់ចូលក្នុងច្បាប់រុះរើដើម្បីតាមចំណាំរុះរើវិញទៅតែដៃតែច្បាប់នេះច្បាប់អាគីខាងក្បូងនេះដែលពាក់ព័ន្ធនឹងតំបន់បាក់ខែគាត់ជួយនេះអានច្បាប់បកតពុទ្ធសុំជុលអានោះគឺច្បាប់សុំស្នើជុកជុលកែលម្អជាថ្មីអត់បៃបាក់ទីទេហ្នឹងណាអញ្ចឹងគឺច្បាប់តាំងពីនេះបើសិនជាយើងរត់រត់ពីរត់ដល់ទី1គឺច្បាប់សុំរុះរើគឺថ្មីកសាងជាថ្មីអានោះគឺត្រូវឲ្យរុះរើកសាងជាថ្មីរត់ច្បាប់សុំជុះជុលច្បាប់សុំជុះជុលហើយរត់យ៉ាងទៅសំណើដើម្បីសុំជុះជុលកម្មវត្ថុសំណើសុំដើម្បីជុះជុលហើយអាគារបណ្ណាល័យនឹងច្បាប់សំណើសុំជុះជុលតាមរយៈពីណាតាមដែលវិធានទីតាមរយៈទីនេះមានណាគុំដៅសាលាគុំទៅគុំតៃឡៃរបស់តាគុំតៃឡៃស្អីគុំប្រងទៅដល់ខែគុំតៃឡៃស្អីទៅទៀតស្អីគុំយកដៃច្បាប់ពពកចឹងណាបើគាត់ច្បាប់ដឹងច្បាប់ទៅទៅចឹងតែមិនដឹងមិនឃើញច្បាប់មួយដែលទៅសាលាគុំនឹងអត់តាទៅខាងវត្តផលទីសាងសង់បាត់ខាងសង់តែមើលពាក់ព័ន្ធនឹងអរិយបាត់ខាងសង់នេះទីសាងរឿងនេះគឺដោយសារយើងនិយាយពីទឹកគេបាត់ហើយយើងបាត់បាត់ហើយអញ្ចឹងដល់នេះនេះតែសុខទៅបាត់ហើយយើងរត់ដល់នោះរត់សំណើសុំសុំជួយជួយទៅទីទឹកគេណាបាត់ហើយគឺត្រង់តែកែលម្អអាអាតណាយគុំថាទេសម្រាប់នៅហើយចូលបើចូលជាតែតោះមកណាចូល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 តែមកវិញបាត់ទៅជួយបាត់រាល់ការតើជួយជលឬក៏រុះរើសានសំពីថ្មីយ៉ាងណាសូមសូមទេយ៉ាងណាជួយស្ដាប់បាត់បានទៅមកខុសទៀតថ្ងៃវិវាយនឹងរត់ទៅថៃទេបណ្ដាំចាស់ក៏ជួយបាច់3ចំណុចទៅទៅឲ្យគឺតាមណាមួយគឺជួយចំមើលវិភាសាមុននឹងធ្វើឲ្យចំណុច3នេះតាប់ចំណុចណាមួយនេះឥឡូវដំណាក់កាលសូមកោសាឡើងនេះវិវាយបានហើយនោះដំណាក់កាលនេះបើសិនអបាខែគាត់សូមជួយ
បាប់ថាគាត់មានគុណលេចដែរផងដែរណាបងសិនតាកសាប៉ុន្តែអាគារដែលនៅក្នុងវត្តអញ្ចឹងនិតិវិធីមិនមែនម្ចាស់ដើមទៀនជាអ្នកសូមស្នើទេគឺព្រះចៅអធិការនិងគណៈកម្មការជាអ្នកសូមស្នើអញ្ចឹងគ្រប់បណ្ដាគាត់ទាំងអស់ពុទ្ធិនេះដីសម្រាប់ពុទ្ធសាសនាសម្រាប់ដីពុទ្ធសម្រាប់ពុទ្ធសាសនាគឺព្រះចៅអធិការនិងគណៈកម្មការជាអ្នកគ្រប់គ្រងអញ្ចឹងណាមួយដែលកសាងសមិទ្ធផលអាគារនៅក្នុងវត្តគឺទោះបីម្ចាស់ដើមទៀនគេកសាងក៏ដោយតែចៅអធិការនិងគណៈកម្មការទទួលនៅរកតាំងព្រោះអាគារនៅតែឯងតែឯងសមត្ថភាពរបស់ខ្លួនអញ្ចឹងខ្ញុំគុំមិនប្រហែលទេតែកែទេកែទេនោះគឺអានោះដាក់បន្ទាល់ផងដែរជុំច្បាប់ជុំតែលម្អជាថ្មីបើគាត់